មេបញ្ជាការវរៈការពីព្រំដែនលេខ 301នៅក្នុងខេត្តតាកែវច្រានចោលសំណុំរឿងពាក់ព័ន្ធទៅនឹងអំពើពុករលួយ នៅបញ្ជាការវរៈសេនាតូចការពីព្រំដែនលេខ 301តំបន់ប្រតិបត្តិការសក្រងខេត្តតាកែវយុទ្ធភូមិ២៣ការពីម្សិលមិញបានច្រានចោលទាំងស្រុងចំពោះការចាប់ប្រកាន់នានាពីសំណាក់មន្ត្រីក្រមបង្គាប់របស់លោកពាក់ព័ន្ធទៅនឹងសំណុំរឿងពុករលួយលោកអេងខៀងបានថ្លែងថាលោកពុំមានជាប់ពាក់ព័ន្ធទៅនឹងសំណុំរឿងពុករលួយដោយជាការចាប់ប្រកាន់នោះទេហើយដើមចោមដែលនាំឲ្យពួកគេដាក់ពាក្យបណ្ដឹងប្តឹងប្រឆាំងលោកនៅក្នុងសំណុំរឿងពុករលួយនោះគឺដ
ដែលអាចប៉ះពាល់ទៅដល់ផលប្រយោជន៍បុគ្គលទើបមានការប្តឹងផ្តល់លោកគ្រប់ស្ថាប័ន ជាមួយគ្នាលោកអេងខៀងក៏បានលើកមកបង្ហាញផងដែរនៅរបាយការណ៍ស៊ើបអង្កេតដែលទទួលស្គាល់ដោយលោកឧត្តមសេនីយ៍ឯកយឿនសុខុនមេបញ្ជាការយុទ្ធភូមិភាគ3និងនាយឧត្តមសេនីយ៍មាសសុភាមេបញ្ជាការកងទ័ពជើងគោកផងដែរស្ដីពីភាពស្អាតស្អំរបស់លោកដែលមិនជាប់ពាក់ព័ន្ធទៅនឹងអំពើពុករលួយអំណះអំណាងទាំងនេះបានធ្វើឡើងបន្ទាប់ពីមានការប្តឹងចោទពីក្រុមមន្ត្រីនិងពលទាហាននៃវរៈសេនាតូចកាលពីព្រំដែនលេខ301នៃប្រតិបត្តិការសឹករ